นั่งกับผมนั่งเล่นเนี่ยเล่นมวยสุดเพลินในแมงเนี่ยไปสมาร์ทเล่นแล้วก็มองดอกกระไรเลยเข้าล็อตมองปรับเข้าได้ยนได้สโลว์อ่ะอุ้มเตะมาเห็นเลิกอุ้มมันเนี่ยเล่นในเบอร์รีเล่นยังไงเล่นอ่ะเล่นในกลางเบอร์รีเล่นมองมันดาวยี่ลุงก็เล่นมองมันดาวกดมองกูงห้องกดปัญญาดังฮอเลยนะไล่แต่กี่ไล่แต่ไล่เลยชายไล่แต่ยมเนื้อตรังบาล่ะจิตเนื้อหกกาแฟในจิตตรังบาลสมิญสังสมิญการิยมสมิญการนั้นบางอยู่ทมไม่เงาบองเตมาเลยนะบองเลยนะยังเปียจนเลยนะเอาเปียบักเกียร์ป่าเล่นเล่นในแตรงเบอร์รี่ไอ้เจ้าเนี่ยเล่นกันเพย์เนี่ยเล่นกันเจ๊เพย์คลายแต่เนี่ยมือแข็งดัดลุยมาเยอะนู้นแต่เล่นชนิดมันองค์เขามาอย่างอัดเห็นตอนนี่ได้กูได้ไลน์เรานั่งไม่อมเหม็นหรอกยังไงยังไงดังมาเยอะเลยมวยสุดเพลินมาให้กูเกล้าเลยกีฬาจุดเล่นเราเนี่ยนั่งเห็นได้ยิ้วจุดเล่นเลยเสียบเนี่ยมวยมาฮัลโหลไอ้ดอนอู้ไอ้ดอนที่เจนะตายมสลายข้างบอกมันเพยจนลงบาดบงบาดออกกลจราบงหันหันเอาไปเล่นออสการ์ได้ประหงโปรหงเต็มนาย่อมในจิตนี้นั่งย่อมในมือหงมันหงในนี่ย่อมน้ำดูกรีก็ย้อนมาดอเลยเตี้ยย้อนมาดอเลยเล่นเลยมองเล่นเลยHello bro, this day. Lay low in bed, lay low on. See a movie. I don't mean that. Chung, no, I don't, I don't know. Lay bong, lay mùi bong dùn. I think we just made a dollar in a war, and then lay jam with you. Jam a dùn.เล่นมองมันมองดอกละก็จะดาวมองเลยเล่นกระดังเบอร์รี่กระดังเบอร์รี่กูเล่นมันจะเพี้ยนโอเล่นมันจะเพี้ยนเล่นหนักลอยสีใสเขาเชียร์มองไม่มันจะเพี้ยน
បងចាំផ្ញើលេខបងមួយមកព្រោះខ្ញុំចិត្តឡើងទៅបាត់ដំបងលើមកខ្ញុំមិនមើលចាំទៅលេងថ្ងៃថ្ងៃផ្ញើតាមឆាតមកលេងនៅចិត្តចពោះវ័នលេងនៅរាងបឺរីបងរាងបឺរីខ្ញុំខ្លាចតែទៅដល់ម៉ោង1អីបានអត់ទេបងអើយព្រោះឥឡូវហុងគាត់ប្រញាប់ទៅគាត់ប្រញាប់លុកសេកូទៅគាត់ប្រញាប់លុកអញ្ចឹងហើយគាត់ដាក់ម៉ោងប្រហែលលេងម៉ោងប៉ុណ្ណឹងឥឡូវពួកហុងគាត់ប្រញាប់ Postal Lake Boy អរគុណគុណឡើងរត់អរាមើលបងលេងហ្នឹងឯដល់អរគុណសៀមរងសៀមហ្នឹងទៅដល់ខ្មៅសើអ្នកស្គាល់គ្នាហ្នឹងត្រាងនៅចិត្តនៅហូបសាចំពោះវ័នវិញណៅណៅអានគេណៃណៅចាំអូនទៅមើលបងម្លាញ់នឹងមកមកអូនមកមកហាហួរមកហោហាហួរមកបងឡាយទាំងនៅឡាយអឺបងឆាយក៏ឡាយទាំងហ្នឹងមកមើលផ្ទាល់ហ្មងទៅខ្ញុំសើមិនដាក់ម៉ោង11លេងម៉ោង1ធ្វើម៉េចបងព្រោះគូសើវិញគូធំមកបាទចាំមានមួយម៉ោងទៅម៉ោងទៅម៉ោងអត់ហៅខ្ញុំទៅមើលទេមកខ្ញុំចាំនេះខ្ញុំចាំមើលត្រាំបាល់បងសំហាត់មួយបងខ្ញុំមិនដែលហាត់ណាខ្ញុំខានហាត់ឡើងចង់មួយឆ្នាំហ្នឹងខានហាត់បាល់មួយឆ្នាំឯងរួមមួយឆ្នាំខ្ញុំហាត់ខំលេងហាត់តែខ្លួនឯងស្អាតបងអរគុណហងទេមកមិញអត់ដាច់អរលេងអត់អត់ដូចអបទេបោកដូចខ្ញុំបោកអត់ជាប់ដៃខ្ញុំបោកអត់ខ្ញុំបោកជាប់ដៃដល់បោកលេងទៅបងលេងលេងនៅត្រាងបឺរីហ្នឹងហ្នឹងហើយចាំមកចាំជួយប្រាប់ជួយបាទសំខាន់យើងលោតឯងលោតបានឃើញប្រឡោះធ្វើលេងនៅបឺរីអងបឺរីប្រូវីនប្រូវីនណាវិញខ្ញុំលើគេថាដូចដូចតែអត់ដែរស្គាល់ប្រូវីនណាមកបានចਿੰងទៅលេងមកឥឡូវខ្ញុំនៅក្បែរតារាងតាខ្ញុំមកជុំនេះនៅក្បែរតារាងតាខ្ញុំនៅផឹកខ្វេនៅម៉ាតជិតហ្នឹងមកយាយបងចន្ទាណែមកដាក់លុយខាងបងអូនហ្នឹងឥឡូវបងអូននៅមុខតារាងបាល់ផឹកខ្វេមុខហ្នឹងមកផឹកទៅI'm sorry.
ấy đòn ấy ọt bò xong xa nha nhưng xa này hơi xa một cái to thì mà Vinh Nam cái nắng sụp thiệt hơi mù về lên ba lại coi ôm mù phong cái lại tam thọc về bỏ lại đặc cái của mình là cái lên trong mùi à hay ngoài chạm ở nhóm tới tới lên tranh vừa chạm vô sân đẹp chơi lên không mấy chân nét đâu bằng chân nét nhóm club tới lên Việt Nam mà đâu người ta tới một cuộc phải đi khai bằng bài trong khai bài nhóm tôi lên Việt Nam no I don't care tôi lên Việt Nam nhưng mà đang từ xin lỗi tôi lên mà cút ដងហើយខ្ញុំនៅនឹងមួយឆ្នាំដែរនៅខ្មៅចង់មួយឆ្នាំដែរកូនខ្ញុំទៅលេង4ស្មៅចោលមកលេងអត់បានវ័យអត់បានវ័យលេង4ស្មៅខ្លួនឯងក៏ដាល់បាំងគេចាប់ធំធំមកវាអត់ហ៊ានលេងទៅមិនបងអាហេងពួកនេះលេងពួកខ្ញុំចាប់ទៅលេងផ្សេង10,000 20,000 លេចាញ់ចាញ់វាចោលទៅអូសរុបឲ្យទៀតមកនេះមកនេះញ៉ាំកាហ្វេមួយបូននេះព្រីវេនឹងលេងណាគេបងសូមអ្នកស្គាល់គ្នាលេងម៉ោងលេងម៉ោង11បងម៉ោង11លេងម៉ោង11មកសាក្រោយចាំខ្ញុំប៉ាសេអោនឹងឯងអូខេសមមិញដាក់10លានមក10លាន2500ហ្នឹងហើយមកហើយខ្ញុំនៅកាហ្វេមុខត្រាងបាល់មួយម៉ាត់ហ្នឹងនៅម៉ាត់ដល់ហ្នឹងរៀងមកហូសត្រាងបាល់មួយម៉ាត់ទៅកន្លែងរាសាំងតេឡារាសាំងតេឡាបងគេមិញហកវៃគេយកបាំងយកនាងវាធំធំសើមកយកចាញ់ម៉ាត់គេច្រើនម៉ាត់ឡាណោណាអូនណាស្រដថាបងមកខកមុខស្អាតជាងបងទៅបងដែរទៅលេងនៅពូសាន់ពូសាន់ទៅលេងរហូតអត់ស្ើធ្វើអត់បានធ្វើហ្មងធ្វើបានតែ2គ្រាប់គាត់អត់ស៊ីមួយគ្រាប់ស៊ីធ្វើអានស៊ីមួយគ្រាប់អត់ស៊ីមួយគ្រាប់សើមិញលេងដល់មកលេងដល់យ៉ាងម្នាក់បាំងយ៉ាងម្នាក់
ខ្ញុំលេង3ឆ្នាំមួយសវណ្ណនេតសវណ្ណនេតផាណាខ្មៅអត់ទេខ្ញុំវាយអត់បបានហាត់ហ្មងមិនស្រួលខ្ញុំមកមានពេលរបស់ឆ្នាំក្រោយមកខ្ញុំមានពេលខ្ញុំបើហាត់ខ្លួនឯងហ្មងបើលើចូលរវល់រៀនពីបាល់សិនបានជិះហាត់បាននៅលេងមួយសុភើនេះមកនេះកាលឡើងអ្នកតាមកព្រីលេងហ្មងអត់មកបានទៅស្នៀលហូតស្នៀលឡើងចង់ក្រខ្លួនណាស់ប្រហែលស្នៀលលេងសមយ៉ាងមកមើលស្នៀលលេងសលេង3ស្មើមួយសុភើនៃម៉ាហើយផាណាមកខ្មៅអូនេះផាយទឹកលុយខាងខ្ញុំហៀខ្ញុំដើរលេងយ៉ាងគ្រប់ខេតអស់ហើយណាអូនក្បាច់មកដល់ហើយចាំជួបបងអញ្ញឹកទៅចាំបងបានហើយមកមើលបងវិញបានឡើយចុះវិញ25ដុល្លារមកចាំមកឲ្យដាក់ហ្នឹងហើយធ្វើបានមួយគ្រាប់ហ្នឹងសើមិនជាប់បានគេគេអត់បានសេឲ្យធ្វើលេខ4ស្មើខ្ញុំអត់សូវបានបាល់ធ្វើទេសំរាមនឹងកំពុងអីរលុយណាសល់រហ័នវ៉ាគេច្បាស់ណាស់ឡើយអូច្បាស់បងឥឡូវច្បាស់ឡើងអស់ឡើងវិស្វីហកគុំឡើងអស់ឡើងឡើងច្បាស់ស្បាចង់អស់អស់លុយមានលុយណាស់ដឹងប្រពន្ធមានតែគេស្រឡាញ់នៅលេងបាល់ហ្នឹងហើយអត់ឯប៉ាសើពីម្សិលមិញគាត់ថាដែលអ្នកស្រឡាញ់ខាងខ្ញុំអញ្ចឹងអត់ហ៊ានអត់ហ៊ានទៅទុបទឹកឯងហ្នឹងអាបន្ទុកកើតកើតហ្នឹងអ្នកអ្នកហ៊ានទៅទុបទឹកថ្ងៃនេះសង្ឃឹម 70% ថ្ងៃនេះទុបចូលមើលម្ល៉េះទៅមកឲ្យមើលដៃសាហាវបាទណៃចង់រៀនក្បាច់វាអូនក្បាច់អីឡើយក្បាច់បាំងឬក្បាច់បោកឡើយខ្ញុំមកយកនៅនឹងបងហុងHi, Tuesday. Lên nó tràng bơ đi bông. Xong mình trúc mong bơ bông. Xong mình nha. Trúc mong bơ bông, xong mình mình nè. Bạn sạch môn gạo ấy, bạn lùi màn mơ. Bạn lấy dịch khói, bạn khá tuyệt.3 ក្រា
ថ្ងៃនេះខ្ញុំលេងនៅប៊ឺរីដែរបងថ្ងៃនេះចុះឆ្នាំក្រោយបងបានលេងនៅទីវិញតាមដឹកនៅបងចាំមើលសឹកដល់ទៅនៅយូរណាស់ទៅដល់ពងឆ្នាំងមិនណាគេលេងខ្ញុំទៅមកយំតទី4បងព្រៀងខ្លួនហ្នឹងឯងកំពុងព្រៀងខ្លួនហើយព្រៀងកម្លាំងតាំងពីយប់អត់ហ៊ានដើរលេងវិញដូចស្អែកមកកុំមកកាត់ទៅបងអត់ដល់ដឹងឯងកុំមកកាត់ពេកបលែកគេឡើងគេល្អគេ 70% ហ្នឹងអញក្រុម 70% ដីតែស្នាអរគុណតន់ដឹងទេបងអើយតន់ដឹងទេព្រោះយុនលេងត្រាងណាយុនវាគប់សវិអត់ចូលតែគប់សវិអត់ចូលបាក់ធ្វើវាតិចអាយុនលេងត្រាងគប់វាអត់សូវចូលលេងមកលេងឥឡូវលេងម៉ោង10ដាក់5ដុល្លារដែរអូខេមកមកវងមកមកខ្ញុំទៅស្រុកឲ្យមុនឡើង7ថ្ងៃមានបានទៅអើថ្ងៃបន្តិចហ្នឹងណាលុយចាយផងអូខេចាំមើលឈ្នះហប់គួរទៀតក្បាច់វៃនិងក្បាច់ចាប់សវិបងប្រុងអូខេអូនចាប់សវិចាំបងប្រាំចាប់សវិចាំបងប្រាំហើយដែរតន់ដឹងងងើយគេល្អសុខណាស់ល្អលេងណាបងហ៊ានអូតើគេចាប់វាបានបាំងវាតន់ទេបងគេលេងទៀបក្រោយក្បាច់គេល្អអូកូខ្ញុំទៅលេងស្រុកទុំមកទៅឡើង7ថ្ងៃទុំមកម្សិលមិញទុំឡើងមកលេងបានម្សិលមិញទៀតជិះទៀតចូលសារីហើយទៀតចូលទៅលេងឲ្យទៅឡើងព្រឹកទៀតចូលលេងឥឡូវមកលេងម៉ោង10លើទុំមក10នៅបេរីនេះបេរីចៅណាពុកម៉ាក់អីឥឡូវបងចេះវៃតើអូនស្វីបងបងចេះវៃស្វីទៅថៃចេះហកគូចេះតែវាអត់ទាន់ណាខ្លាំងអីនេះណាល្មមមកso bad so bad អូបណាពូបណាពូម៉ាក់ខ្ញុំនៅនឹងឆ្លាញ់ឆ្លាញ់វាដែរក្នុងវាឆ្លូតវាដូចមិនតែវាឆ្លូតលេងមកហើយដាក់លុយបាន30រៀលវាមានលុយនៅលេងអីសុស្ដេបងវ៉ាសុស្ដេបងលេងមកលេងមួយសវណ្ណិតលេងមកមិនដល់
លីម៉ុងបន្តបងលីម៉ុងបន្តនឹងហើយ bro នឹងខ្ញុំតែខ្ញុំឆ្លាញ់បងជាអរគុណច្រើនលេងស្មានណាបងលេងមកមិនដល់លេងមកមិនដល់ជិតដល់ហើយខ្ញុំមកបាយតារាងដល់ហើយខ្ញុំមកបាយតារាងចង់ណាបងចាប់គូលេងជាមួយបងអត់យល hiền nè bông lên hiền đó đừng bù lên muốn tôi lên tà đang ở tu sư cái việc tờ nó tôi lên ngoài chỗ này bông nó là đường mi đang bọc và lời là chọn bọc anh ấy vì cái đạn đường mi đang là tự bọc rồi à lời lên chọn nó vậy thì chọn bọc rồi lời bọc và lời tờ như vậy và có lại sự bản nhất có lại sự bản nhất lại đều sự bản nhất lại đều nhầm lại nhầm bất lại lỡ chẳng mờ sự bản nhất lỡ chẳng tự nhiên nhầm bất lại lỡ chẳng mờ sự bản nhất lỡ mờ sự bản nhất Hi, this day to Trong Dan. This day. No, it's one net in a nab and jump. No, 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 no.អរពីមើលអានេះមើលទាំងអស់គ្នានឹងមកមកដល់ត្រាងមកនៅរំលឹកបោកមិនជិះបាំងទេអូបាំងមួយមានអីបាំងមួយអត់មានបញ្ហាទេសុស្ដីអូននឹងខ្ញុំមានប្រកាសថ្លើងនឹងមីសបានខ្ញុំឡើងហើយឆ្វេងអត់ទាន់ដឹងថាឈ្នះឬចាញ់ទេអត់ដឹងអត់ប្រកាសទេតែណាបងនៅចិត្តរាងបាល់ពីស្មារចង់មើលអីពីស្មារលេងមិនល្អមើលឬអត់ល្អមើលបាល់ពីស្មារ